ទីតាំងភូមិសាស្រ្តប្រាសាទឯភ្នំមានទីតាំងស្ថនៅក្នុងភូមិតាក ோம் ឃុំពៀមឯស្រុកឯភ្នំខេត្តបាត់ដំបងនឹងមានចម្ងាយ14គីឡូម៉ែត្រពីទីរួមខេត្តបាត់ដំបងប្រវត្តិប្រាសាទឯភ្នំប្រាសាទឯភ្នំជាប្រាសាទដែលមានវ័យចំណាស់មួយក្នុងចំណោមប្រាសាទជាច្រើនដែលត្រូវបានកសាងឡើងក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី1នៅសតវត្សទី11អំឡុងឆ្នាំ1002ដល់1050នីសម័យមហានគរ តាមបែបឧទ្ទិសថ្វាយចំពោះព្រះអតិទេពនៃប្រមាញ់សាសនាយោងតាមសិលាចរិកប្រសាទនេះមានឈ្មោះដើមថានរិនត្រក្រាមជាភាសាបាលីឬក៏សំស្ក្រឹតដែលមានន័យថាភូមិមនុស្សរបស់អ្នកធំលឺគេនៅលើផែនដីគឺព្រះរាជាប្រវត្តិនៃការកសាងប្រាសាទឯភ្នំប្រាសាទឯភ្នំមានរៀង4ជងធ្វើពីថ្មភក់បែរមកទៅទិសខាងកើតសង់លើខឿនមួយមាន2ធ្នាក់មានធាយព័ទ្ធជុំវិញ ទួលព้อมនៃប្រាសាទនឹងកំពែងធ្វើពីថ្មបៃក្រៀមនឹងមានគូទឹកព័ទ្ធជុំវិញទៀតផងហើយនៅខាងត្បូងប្រាសាទមាននៅសកូគូទឹកតែបច្ចុប្បន្នបានខ្លះទៅជាស្រះទឹកសម្រាប់ប្រសង់ប្រាប្រាសនៅទីនោះក៏មានដើមពោ១8ដើមដុះព័ទ្ធជុំវិញប្រាសាទបង្កើតឲ្យមានជាម្លប់យ៉ាងត្រឈឹងត្រឈៃនិងខ្ចោត្រជាបិរិស័តនៅលើជញ្ជាំងប្រាសាទគេសង្កេតឃើញមានក្បាច់ចម្លាក់ជាច្រើនដែលមានភាពរស់រវើកគួរឲ្យចង់ទស្សនា គឺនៅសេសសរតាមផ្នែកមួយចំនួនតែប៉ុណ្ណោះដែលបានឆ្លោះបញ្ចាំងអំពីជំនឿក្នុងលទ្ធិព្រហ្មញ្ញសាសនាយ៉ាងជ្រាលជ្រៅទៀតផងចម្លាក់ទាំងនោះរួមមានព្រះឥសូរគង់តែគងលើយានជំនិះគោនិនជាមួយមហេសីព្រះវិស្ណុព្រះអិនគង់លើដំរីរឿងកោសមតទឹកដោះដែលបង្ហាញពីទួអង្គជាច្រើនក្រុមមានទេវតានិងយកទៀញពស់អ្នកក្រេតដំដ ாம் យកទឹកអមរតៈផឹកដើម្បីបានជីវិតអមតៈលែងជួបនឹងទុកព្រួយការចាស់ឈឺស្លាប់ទៀតហើយ ចំណែកក្រោយមកទៀតប្រមហាក្សត្រនិមិលសពមកមន្ត្រីនិងប្រជារះបានងាកមកគោរពចំពោះប្រពតសាសនាហើយគេដំណើរនៅក្នុងលទ្ធិទេវរាជមួយចំនួនត្រូវបានបោះចោលលែងមានអ្នកចាប់អរំដែលជាហេតុនាំឲ្យខុតខាត់ប្រើស្រាំដោយសារតែធម្មជាតិជន់ទុចរិតនិងសង្គ្រាមជាបន្តបន្តមូលហេតុនៃការហាលប្រាសាទវត្តឯកភ្នំនៅក្នុងបរិវេណប្រាសាទឯកភ្នំនោះត្រូវបានអញ្ញាធរនិងអ្នកស្រុកស្រស់ស្រួលគ្នា ក៏សាងសំណងវត្តអារាមនៅប្រវហេតុសម្រាប់ប្រសងគងនៅដែលគេហៅឈ្មោះថាវត្តឯកហើយអ្នកស្រុកចិត្តឆ្ងាយក៏បាននាំគ្នាទៅធ្វើបន់សំសុំកុសលជាហោហាយមកតាមការបញ្ជារបស់ចាស់ប្រតិចារនៅទីនោះបានឲ្យដឹងថាវត្តនេះបានក่อកាលានដំបងតាំងពីសតវតីទី18ពុទ្ធសករាជ2300គ្រិស្តសករាជ1757 ដែលបច្ចុប្បន្នមានអាយុកាលជាង200ឆ្នាំដោយសារតំណើក្បែរប្រាសាទនោះមានសំណងវត្តអារាមបែបនេះហើយតើប្រាសាទនេះគេហៅថាប្រាសាទវត្តឯភ្នំវត្តនេះស្ថនៅប្រហែលជា8គីឡូម៉ែត្រទៅ phía ខាងជើងនៃក្រុងបាត់ដំបងដោយសារតាយុការក្នុងប្រទេសយើងទទួលរងនៅសង្គ្រាមជាច្រើនលើកច្រើនសាវត្តនេះត្រូវបានរងនៅការខូចខាតជាឥលើតែនៅក្នុងឆ្នាំ1991ប្រវហេតុនេះបានជួសជុលសារជាថ្មី នឹងត្រូវបានកសាងរួចជាស្ថាបពសម្ពោធបញ្ចុះព្រំដែនក្នុងឆ្នាំ2001ចំណែករូបបដិមាដែលនៅខាងជើងប្រាវវិហាវិញត្រូវបានកសាងក្នុងឆ្នាំ2003ដោយប្រជាអធិការវត្តនិងប្រជាជនព្រមទាំងពុតបរិស័ទចិត្តឆ្ងាយទាំងក្នុងនិងក្រៅប្រទេសឲ្យមានកម្ពស់ប្រមាណជា25ម៉ែត្រ